ត្រឹកត្រឹកត្រឹកនោះមកចាំមកហើយចុយទីនេះត្រឹកត្រឹកហើយចុយមកហើយចុយហើយខ້ອຍតែខ້ອຍបាយតលាមកហើយចុយមកទៀតទៀតទៀតត្រឹកនោះមកអត់ទុកអត់ណាម៉ាអត់ទុកអត់ហើយនិយាយម៉ែមិនអីអូធ្នូអត់ក្បែរដល់ធ្នូទៅដល់នោះមកក្រដល់នោះក្រដល់នោះ